សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel Kongwon XL របស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងធ្វើការ review តាក់ទងជាមួយនឹង project Renzo បងប្អូនណាបាទអញ្ចឹង project Renzo នេះបាទគឺជា project ថ្មីមួយទៀតហើយដែលវាតាក់ទងជាមួយនឹង Ethereum Restaking Protocol បងប្អូនណាបាទយ៉ាអញ្ចឹងបងប្អូនសូមមើលទាំងអស់គ្នាតើ project មួយនេះគឺគេនិយាយអំពីអ្វីខ្ញុំធ្វើការបកស្រាយទូទៅមិនបានទាំងអស់ទេប៉ុន្តែក៏អាចឲ្យបងប្អូនយល់និងដឹងអំពី project មួយនេះផងដែរបាទតើតោងជាមួយនឹងមុននឹងចូលដល់ Renzo បងប្អូនត្រូវស្គាល់ថាអ្វីជា agent layer សិនបងប្អូនថាបាទ what is agent layer yeah agent layer វាគឺជា defi ថ្មីមួយគេបងអស់ដែលអាច restaking ដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់ Ethereum ទាំងអស់ហ្នឹងបងប្អូនបាទអាចធ្វើការ stake Ethereum របស់គាត់ហើយផ្ដល់ប្រព័ន្ធសវត្ថិភាពទៅដល់ validator ដែលអាច generate ផ្ដល់ reward បន្ថែមសម្រាប់ staking reward បាទនេះគឺជា protocol របស់ agent layer ហើយ project របស់ Renzo ហ្នឹងគឺវា connect ជាមួយនឹង agent layer ហ្នឹងឯងបងប្អូនបាទហើយ project ដែលបច្ចុប្បន្ននេះគឺ agent layer ក៏ពងតែនេះមែនតើបងប្អូនណាបាទគឺផ្ទុះខ្លាំងមែនតើហើយក៏ពងតែល្បីផងដែរយ៉ាហើយ Renzo នេះគឺវាធ្វើការជាមួយនឹង project agent layer យ៉ាអូខេបងប្អូនអរគុណតោះឥឡូវខ្ញុំនឹងបកស្រាយថាតើ what is Renzo បាទតើ Renzo វាគឺជាអ្វីបាទ Renzo វាគឺជា liquid restaking token បាទ or បាទ LOT បាទអញ្ចឹងឥឡូវបងប្អូនត្រូវយល់ថាតើអ្វីជា liquid restaking សិនបាទនៅក្នុង DeFi finance បាទ decentralized finance ណាបាទវាគឺជាខ្ញុំមានថាវាគឺអនុញ្ញាតឲ្យអ្នកប្រើប្រាស់ទាំងអស់ហ្នឹងបាទធ្វើការ reinvest បាទមានន័យថាអាចវិនិយោគម្ដងទៀតនៅ liquid staking របស់គាត់មានន័យថាគាត់យក Ethereum យកទៅ stake ហើយគាត់បានអាចដកមកវិញជា Ethereum ដកដាល់ហើយយកទៅ stake បន្តទៀតអាហ្នឹងគេថា liquid បាទ liquid staking បាទហើយ liquid staking ទាំងអស់នោះគឺដើម្បីគ្រប់គ្រងឬក៏ support ទៅក្រៅប្រព័ន្ធដូចជា roll up ក៏ដូចជា oracle អីជាដើមបងប្អូនណាបាទតែអាចបានអត្រាការប្រាក់បន្ថែមខ្ពស់ពីការ stakeasset របស់គាត់មានន័យថាគាត់អាចរកប្រាក់បន្ថែមដោយមិនចាំបាច់ខ្វល់ឬក៏បារម្ភពីសុវត្ថិភាពនៃប្រាក់ដើមដែលបាន stake នោះទេមានន័យអញ្ចឹងបងប្អូនបាទហើយ Renzo វាគឺជាអ្នកគ្រប់គ្រងយុទ្ធសាស្ត្រសម្រាប់ agent layer 1បាទហើយវាគឺជា interface 1សម្រាប់ធ្វើការឲ្យប្រព័ន្ធ ecology របស់ agent layer ដែលផ្ដល់ប្រព័ន្ធសុវត្ថិភាព validator ដែល active បាទ AVSS បាទហើយព្រមទាំងផ្ដល់នៅអត្រាការប្រាក់ខ្ពស់ជាងការយក Ethereum ហ្នឹងគឺទៅ stake ធម្មតាបាទនេះគឺជា protocol របស់ Renzo yeah ហើយមួយទៀត Renzo គឺវាគឺជា protocol មួយបាទដែលអាចដកចេញបាទដកចេញនៅភាពស្មុគស្មាញរបស់អ្នកប្រើប្រាស់មានន័យថាវាកំចាត់ចោលឬក៏លុបបំបាត់នៅភាពស្មុគស្មាញទាំងឡាយបាទហើយដែលធ្វើឲ្យមានភាពងាយស្រួលក្នុងការដាក់ប្រាក់ដកប្រាក់បញ្ចាំអីផ្សេងៗរវាងអ្នកប្រើប្រាស់ហើយនឹងអ្នកប្រតិបត្តិការ node របស់ agent layer បាទគឺជា project នេះគឺបែបហ្នឹងបងប្អូនណាបាទវាជួយសម្រួលច្រើនមែនទែនតាក់ទងជាមួយនឹង ecology នៅក្នុង agent layer បាទនេះគឺជា project Renzo yeah ហើយបងប្អូនទៅកន្លែងមកមើល investor បាទ investor របស់ Renzo ហ្នឹងតើមានអីខ្លះបាទជាង investor របស់ Renzo គឺមានច្រើនបាទគឺធំជាងគេគឺ Binance Lab ទៀត Binance Lab Binance ហោះមានអីទៀតបាទ Maven បាទ Maven 11បាទ Fishman Capital ទៀតមានច្រើនមួយទៀតបងប្អូនអាចមើលបាននេះគឺជាអ្នកនៅពីក្រោយខ្នងឬក៏ជា investor របស់ project Renzo នឹងឯងបងប្អូនណាបាទហើយបងប្អូនក៏បានដឹងហើយនោះហើយថា project Renzo ប្រាប់បច្ចុប្បន្ននេះវាមាន TVS បាទ TVS មកពាក្យថា Total Value Stake បាទមានន័យថាវាមានរហូតដល់3.41 B មានន័យថា3,400,000ជាងបងប្អូនច្រើនមែនទែនមានថាគេមានគេជឿជាក់លើប្រជិកនឹងខ្លាំងហើយគេបាន stake ហើយប្រជិកនឹងគឺការ value lock រហូតដល់3,000,000ជិត4,000,000ច្រើនមែនទែនបងប្អូនណាបាទអូខេឥឡូវយើងមកមើល allocation បាទ allocation របស់ប្រជិក Renzo ហ្នឹងតើវាបែងចែកទៅណាខ្លះបាទតកតងជាមួយនឹង allocation គឺសម្រាប់ fundraising វាមាន 31.56% ហើយវាផ្ដល់ឲ្យ community មាន 30% ឥឡូវខ្ញុំនិយាយតកតងនឹង fundraising បន្តិច fundraising គឺមានន័យថាវាយក project ហ្នឹងគឺត្រូវបានអបអរឬកាន់កាប់ដោយពួក investor ទាំងអស់ហ្នឹងបងប្អូនណាបាទ investor ទាំងអស់ហ្នឹងគឺប្រមូល fund មកគឺ 31.56% គឺបែងចែកឲ្យពួកគាត់ណាពួកគាត់នៅពីក្រោយខ្នងហ្នឹងយ៉ាហើយ community គឺផ្ដល់ដល់រហូតដល់ 30% ហើយ core contributor គឺ 20% បាទ foundation
13.44% បាទ Landpool at Mainan បាទ Landpool at Mainan ទីទៀតខ្ញុំនឹងនិយាយបាទមាន 2.5% បាទហើយនឹង liquidity សម្រាប់ពុតពងគឺ 2.5% ផងដែរបាទនេះគឺជាគឺជា location របស់កា Renzo បងប្អូនណាបាទអូខេតោះឥឡូវបងប្អូនដឹងស្គាល់បច្ចេកនឹងខ្លះខ្លះហើយបើថាវាយ៉ាងម៉េចឥឡូវខ្ញុំនិយាយតាក់ទងជាមួយនឹងឡានឡានធូលវិញម្ដងបាទតើធូលវិញម៉េចទើបទទួលបានកាក់ហ្នឹងបាទហើយតើឡានធូលវិញម៉េចបាទអញ្ចឹងបងប្អូនបានដឹងថាបាញ់ណានបានប្រកាសគម្រោងទី53បាទដែលជាកាក់ Renzo បាទតែធ្វើការ land pool នៅក្នុង platform របស់ខ្លួនណាបងប្អូនអាចយក BNB ឬមួយក៏ FD USD ហ្នឹងបាទទៅធ្វើការ stake ដើម្បីទទួលបានកាក់ Renzo មកវិញបងប្អូនណាបាទតែអាច stake ចាប់ពីថ្ងៃទី24ខែ4បាទឆ្នាំ2024ម៉ោង7ព្រឹកទៅបាទរហូតដល់ថ្ងៃទី30ខែ4ឆ្នាំ2024បាទមានថាមានរយៈពេល6ថ្ងៃគត់បងប្អូនណាបាទ6ថ្ងៃគត់បងប្អូនដែលមើលវីដេអូនេះអាចធ្វើការ stake បណ្ដាទៅបងប្អូនណាបាទដើម្បីទទួលបាន airdrop land pool ពីបាញ់ណានផងដែរយ៉ាអញ្ចឹងបន្ទាប់ពី land pool ចប់បាញ់ណាននឹងធ្វើការ list កាក់ Renzo ហ្នឹងបងប្អូនបាទនៅថ្ងៃទី30ខែ4ឆ្នាំ2024នៅថ្ងៃបញ្ចប់ហ្នឹងគឺនៅម៉ោង7ល្ងាចយប់បាទម៉ោង7ល្ងាចពេលយប់ណាបាញ់ណាននឹងធ្វើការ list ហើយបាទ list ច្រើនគូដែរបងប្អូនអាចមើលតាមហ្នឹងយ៉ាបាទហើយ Renzo មាន max supply 10 billion បាទមានន័យថា10 billion គឺជា max supply ដែលអត់មានលើសនឹងទៀតទេបងប្អូនណាបាទគឺ max supply 10 billion ដែល land pool reward ឲ្យ 250 billion មានន័យស្មើនឹង 2.5% នឹងឯងបាទ 2.5% មានន័យថាបងប្អូនដែល stake BNB stake FD USD ហ្នឹងគាត់នឹងទទួលបាន 250 billion កាក់បាទមានន័យអញ្ចឹងមានស្មើនឹង 2.5% នៃ max supplyហើយ circulate supply មានន័យថាកាក់ដែលចរាចរចូលទីផ្សារពេលហ្នឹងគឺ1050លានបាទមានន័យថាស្មើនឹង 10.5% នៃ max supply យ៉ាហើយ Renzo គឺវាប្រើប្រាស់ Ethereum smart contract បងប្អូនណាបាទគឺមានន័យថា network Ethereum យ៉ាអញ្ចឹងដើម្បីធ្វើការ stake BNB ឬក៏ FT USD នេះគឺបងប្អូនគាត់តែចូលទៅកាន់ mall បាទហើយចូលទៅកាន់កន្លែង land pool and land page ទាំងមកបាទហើយបងប្អូននឹងឃើញ pool របស់ BNB និង pool របស់ FT USD បងប្អូនគាត់តែធ្វើការ stake វាជាការស្រេចមានន័យថាបងប្អូនទិញ BNB ឬក៏ FT USD ទុកនៅក្នុង spot ទៅបងប្អូននឹងចុច like stake វា connect គ្នា auto ហើយបងប្អូនណាបាទយ៉ាអូខេបងប្អូនអរគុណអរគុណចាសសម្រាប់ទស្សនាវីដេអូមួយនេះបាទជាងវីដេអូនេះគឺខ្ញុំបកស្រាយតែប៉ុណ្្នឹងទេហើយបងប្អូនយល់ហើយពីបច្ចេកមួយហ្នឹងបាទជាងជួបគ្នាវីដេអូបន្តទៀតអរគុណបាយបាយ